មានវេលាពីបែកនេះទីឬទេបើអូននាងនៅទំនេរបងសុំសួរអូនពីបីម៉ាត់មកពីឆ្ងាយបងខំស្កាត់មកជួបមាមិត្តរឿងដែលបងខំលាក់ក្នុងចិត្តតែវាពិតសំខាន់ណាស់ថ្លៃកាំងរូនណាស្ដាប់បងឲ្យបានចប់សុខគ្រប់ហើយចាំបូកសរុបណាពីស្អីបើអូនមានវេលាសូមអូនវិនិច្ឆ័យទទួលយកសេចក្តីដែលបងស្នើបិទភ្នែកឃើញតែរូបមានស្ងួនបើភ្នែកឃើញអូនគ្រប់ពេលវេលាគឺមានតែអូនហេតុអ្វីទៅស្ងួនយល់សពយល់សងឃើញតែស្នេហ៍សោកទាំងយប់ទាំងថ្ងៃតើគិតយ៉ាងណាទៅស្រីចង់បានអូនមិនចិត្តជួនបងស្នេហ៍តែអូនពេញមួយជីវិតគ្មានអូនបងសាប់សូមអូនអាណិតមកដល់ដួងចិត្តស្នេហ៍ពិតលើថ្លៃសូមអូនប្រណីនេះជាសម្ដីចេញពីចិត្តស្មោះមិនគូតក៏ហោះបើបន្តិចសោះស្នេហ៍ស្មោះចំពោះត្រានត្រើឆ្លៃមកណាស្រីទុកក្នុងចិត្តស្ទើរធ្លាយដើមទ្រូងព្រោះគិតថាមិនសមសួនទើបមិនហ៊ានសួរអូនណាថ្លៃតែពេលនេះចិត្តបេះដូងស្ទើរតែខ្សិនខ្សាយទើបដាច់ចិត្តសួរត្រង់សេចក្តីតើចរណៃអូនយល់យ៉ាងណាតាំងរូនណាស្ដាប់បងឲ្យបានចប់សពគ្រប់ចាំបូកសរុបណាពីស្អីបើអូនមានវេលាសូមអូនវិនិច្ឆ័យទទួលយកសេចក្តីដែលបងស្នើបិទភ្នែកឃើញតែរូបមានស្ងួនបើភ្នែកឃើញអូនគ្រប់ពេលវេលាគឺមានតែអូនហេតុអ្វីទៅស្ងួនយល់សពយល់សងឃើញតែស្នេហ៍សោកទាំងយប់ទាំងថ្ងៃតើគិតយ៉ាងណាទៅស្រីបានអូនមិនចិត្តជួនបងស្នេហ៍តែអូនពេញមួយជីវិតគ្មានអូនបងសាប់សូមអូនអាណិតមកដល់ដួងចិត្តស្នេហ៍ពិតលើថ្លៃសូមអូនប្រណីនេះជាសម្ដីចេញពីចិត្តស្មោះមិនគូតក៏ហោះបើបន្តិចសោះស្នេហ៍ស្មោះចំពោះត្រានត្រើឆ្លៃមកណាស្រី